សូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យខ្ញុំផងដែរបាទសូមអរគុណសម្រាប់ការទស្សនា Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.